ប្រមូលសិនច្រើនមានអតិថិជនតំណាងចែកចាយគ្រប់គ្រងកាន់តែច្រើនក្រុមហ៊ុនរាជនីសម្រស់ទោះបីស្ថិតនៅក្នុងស្ថានភាពកូវីដ -19 ដែលបងប្អូនកំពុងតែមានការព្រួយបារម្ភបងប្អូននៅផ្ទះអត់មានការងារធ្វើបាត់បង់ចំណូលតែអ្នកគ្រប់គ្រងផលិតផលរាជនីសម្រស់នៅតែមានទាំងតំណាងចែកចាយក្នុងប្រទេសហើយនិងក្រៅប្រទេសដូច្នេះស្ដាយថ្ងៃនេះគឺយើងមានក្រុមការងារក្នុងការរៀបអវ័នចេញទៅរតនគិរីចេញទៅស្ទឹងត្រែងចេញទៅកំពង់ធំចេញទៅសៀមរាបដែលជាតំណាងទូចទូចបាទតំណាងទូចទេដោយសារតែបញ្ហាកូវីដអញ្ចឹងគាត់យកកញ្ចប់500កញ្ចប់120កញ្ចប់775បាទច្រើនគួសមសម្រាប់ការចេញថ្ងៃនេះអញ្ចឹងបងប្អូនដឹងហើយថាក្រុមហ៊ុនរាជនីសម្រស់គឺជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងដែលមានការគ្រប់គ្រងផ្ទុះទីផ្សារច្រើនតាក់ទងជាមួយនឹងគុណភាពផលិតផលក៏ដូចជាកូកាក្រុមហ៊ុនល្អដែលមានតំណែងចែកចាយគ្រប់គ្រងច្រើនដែលយើងមានលិខិតច្បាប់ត្រឹមត្រូវហើយយើងមានកងត្រាត្រឹមត្រូវតែបញ្ជាក់ថាលោកមិនចាញ់ទិញចូលវិញតម្លៃដើមជូនទៅដល់បងប្អូនតែម្ដងហើយសម្រាប់អ្នកប្រើប្រាស់គាត់ប្រើទៅមានគុណភាពល្អហើយបើសិនបើប្រើទៅអស់មួយឈុតមិនផ្លៃស្បែកមុខត្រង់ណាហើយយើងមានការបដូរលុយជូនបងប្អូនវិញគ្រប់ចំនួនណាសម្រាប់តំណែងអ្នកប្រើប្រាស់ទូទាំងប្រទេសតែម្ដងហើយសម្រាប់បងប្អូនដែលជាអ្នកវិនិយោគរកស៊ីយើងមានកងត្រាលោកមិនចាញ់ទិញចូលវិញតម្លៃដើមត្រឹមតែរយៈពេល3ខែតែប៉ុណ្ណោះគឺជារឿងមួយដែលល្អសម្រាប់ឲ្យបងប្អូនអាចមានឱកាសក្នុងការវិនិយោគជាមួយនឹងក្រុមហ៊ុនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានផលិតផលដែលល្អនៅក្នុងការប្រើប្រាស់បងប្អូនចង់ខ្លះទៅជាតំណាងចែកចាយដែលក្រុមហ៊ុនមានការទទួលខុសត្រូវខ្ពស់នោះជម្រើសចុងក្រោយបងប្អូនអាចមកមើលជាមួយនឹងផលិតផលថែរក្សាស្បែកមុខរាជនីសម្រាប់បាទសូមអរគុណបាទ